สมอนุโมทนาพิธีบุญมิฆบูชาประเทศกัมพูชาជាប្រទេសដែលគោរពតាមព្រះពុទ្ធសាសនាអស់រយៈពេលជាយូរអង្វែងមកហើយដែលមានប្រជាពលរដ្ឋជាង 95% ជាអ្នកកាន់ព្រះពុទ្ធសាសនាហើយរដ្ឋធម្មនុញ្ញបានចាត់ទុកព្រះពុទ្ធសាសនាជាសាសនារបស់រដ្ឋនៅក្នុងនោះចំនួនព្រះសង្ឃនិងវត្តអារាមបានកើនឡើងជាលំដាប់ការប្រពៃពិធីបុណ្យមិខបូជានេះឡើងគឺដើម្បីប្រពៃនៅព្រឹត្តិការណ៍ធំ3យ៉ាងគឺទី1ដើម្បីប្រពៃនៅការធ្វើចតរង្គសន្និបាតប្រកបដោយអង្គ4ទី2ដើម្បីប្រពៃថ្ងៃដែលព្រះអង្គទ្រង់សម្ដែងអវត្តបដិមោកទី3ដើម្បីប្រពៃថ្ងៃដែលព្រះអង្គទ្រង់ដាក់អាយុសង្ខារព្រឹត្តិការណ៍ទី1ចតរង្គសន្និបាតមាន4អង្គគឺការប្រជុំប្រកបដោយអង្គ4គឺ1ថ្ងៃឧបោសថប្រច័ន្ទពេញវងល្អជាថ្ងៃដែលព្រះអង្គទ្រង់ធ្វើវិសុទ្ធបោ2ក្នុងថ្ងៃនោះជាថ្ងៃដែលព្រះភិក្ខុទាំង1250អង្គមកប្រជុំគ្នាដោយមិនមានការណាត់គ្នាមុនឡើយបានមកកាន់សំណាក់ព្រះសម្មាសម្ពុទ្ធនៅក្នុងថ្ងៃតែមួយ3ព្រះភិក្ខុទាំងនោះសុទ្ធសឹងជាព្រះអរហន្តទាំងអស់ដែលបានសម្ដែងនៅអភិនហា6 4ព្រះភិក្ខុទាំងអម្បាលម៉ាននោះសុទ្ធសឹងតែជាអហិភិក្ខុទាំងអស់ដែលបួសមិនមានឧបជាឬបានកោសៈនោះទេដែលគ្រាន់តែចូលគាល់ព្រះដ៏មានប្រភាកហើយបានស្ដាប់ព្រះធម៌ក៏បានក្លាយជាព្រះភិក្ខុដូចគេដែរចតុរង្គសន្និបាតឬសាវកសន្និបាតបែបនេះមានតែម្ដងប៉ុណ្ណោះនៅក្នុងសម័យព្រះពុទ្ធគង់នៅមិនកើតមានឡើងច្រើនដងបាននោះទេព្រឹត្តិការណ៍ទី2ថ្ងៃដែលព្រះអង្គទ្រង់សម្ដែងអវត្តបដិមោកអវត្តបដិមោកជាកម្រដំបូលមានដែលព្រះសម្មាសម្ពុទ្ធជាម្ចាស់ទ្រង់សម្ដែងដើម្បីដឹកនាំសត្វលោកទាំងអស់ឲ្យរួចផុតទុក្ខព្រះពុទ្ធជាម្ចាស់ទ្រង់ត្រាស់សម្ដែងនៅអវត្តបដិមោកដែលមានពុទ្ធវចនៈ3គាថាកន្លះដែលសម្រាយសេចក្តីជាខ្មែរដូចខាងក្រោមនេះថាអធិវសនៈខន្តីគឺសេចក្តីអត់ធន់ជាតមៈធរដ៏ឧត្តមព្រះពុទ្ធទាំងឡាយតែងត្រាស់ថាព្រះនិព្វានជាធរដ៏ឧត្តមបព្វជិតអ្នកសម្លាប់សត្វដតីបៀតបៀនសត្វដតីមិនឈ្មោះថាសមណៈឡើយការមិនធ្វើបាបទាំងពួងការបំពេញកុសលការញ៉ាំងចិត្តរបស់ខ្លួនឲ្យផុសផង់ទាំង3នេះជាពាក្យប្រៀនប្រដៅរបស់ព្រះពុទ្ធទាំងឡាយការមិនពោពាក្យតេះឌៀលការមិនបៀតបៀនការសង្រួមក្នុងបដិមោកភិវៈជាអ្នកដឹកប្រមាណក្នុងភៈទីដេកទីអង្គុយទីស្ងាត់ការបំពេញព្យាយាមក្នុងអធិចិត្តទាំង6នេះជាពាក្យប្រៀនប្រដៅរបស់ព្រះពុទ្ធទាំងឡាយក្រោយពីព្រះអង្គទ្រង់ត្រាស់សម្ដែងអវត្តបដិមោករួចហើយព្រះសមណគោតមព្រហ្មគ្រូជាម្ចាស់នៃយើងទ្រង់ប្រកាសតែងតាំងភិក្ខុទាំង2អង្គទ្រង់ប្រកាសតែងតាំងភិក្ខុ2អង្គជាសាវកកំពូលលើភិក្ខុទាំងឡាយដែលតាំងព្រះសារីបុត្រជាអគ្គសាវកស្ដាំដែលជាភិក្ខុកំពូលលើភិក្ខុទាំងឡាយជាសាវកផ្នែកខាងលើបញ្ញាច្រើននិងតាំងព្រះមហាមុគ្គលានជាអគ្គសាវកឆ្វេងជាភិក្ខុកំពូលលើភិក្ខុទាំងឡាយផ្នែកខាងមានមហិទ្ធិឫទ្ធិច្រើនចំណុចទី3ព្រឹត្តិការណ៍ទី3ថ្ងៃព្រះអង្គទ្រង់ដាក់អាយុសង្ខារគឺជាថ្ងៃដែលមានចិត្តបាបចូលគាល់ព្រះដ៏មានប្រភាកហើយទ្រង់ក្រាបទូលទទូចថាបបិទ្ធព្រះដ៏ចម្រើនឥឡូវនេះសូមព្រះអង្គមានប្រភាកទ្រង់ប្រេនិព្វានទៅសូមព្រះសគុតប្រេនិព្វានទៅបបិទ្ធព្រះអង្គដ៏ចម្រើនឥឡូវនេះជាកាលគួរនឹងប្រេនិព្វានព្រះដ៏មានប្រភាកហើយព្រះពុទ្ធអង្គក៏ទ្រង់ត្រាស់តបពាក្យពោលរបស់មេថាមនាលមាចិត្តបាបចូលអ្នកមានសេចក្តីខ្វល់ខ្វាយតិចចុះការប្រេតិពានរបស់តថាគតមិនយូរប៉ុន្មានទេកន្លង3ខែអំពីខែនេះទៅតថាគតនឹងប្រេតិពានហើយព្រះព្រហ្មគ្រូនៃយើងទ្រង់ដាក់ចុះនៅព្រះជន្មាយុសង្ខាពោលគឺទ្រង់កំណត់ថ្ងៃដែលព្រះអង្គនឹងរលត់
จกันเปรนปีนได้จิตไหลเลจ่าโลกนี้ดอยปุ่มเมียนกาเวิร์ตลอบวิ่งจิกาเลจ่าสังคารวัดดอยปุ่มเมียนอลาอลัยปรุพลได้ประอองยิงตื้อจิพลสกสงบประจะตกแต่งปุ่งโสมอนุโมทนา